កត្រឹមថ្ងៃទី15ខែមីនាឆ្នាំ2023សរុបរយៈពេតែ20ថ្ងៃទីបំណងនឹងដំណើរឈ្មោះទៅធ្វើជាម្ចាស់ផ្ទះនៃការប្រកួតកីឡាស៊ីហ្គេមលើកទី32ដែលត្រូវប្រារព្ធបើកការប្រកួតនាថ្ងៃទី5ខែឧសភាឆ្នាំ2023ខាងមុខការធ្វើជាម្ចាស់ផ្ទះនៃព្រឹត្តិការណ៍កីឡាស៊ីហ្គេមនិងអាស៊ានប៉ារ៉ាហ្គេមគឺជាមតនភិបនិងមុខមាត់សម្រាប់ប្រទេសនិងប្រជាជនកម្ពុជាទាំងមូលដែលរងចាំអរយៈពេ64ឆ្នាំមកហើយស៊ីហ្គេមនឹងចាប់ផ្ដើមពីថ្ងៃទី5ដល់ថ្ងៃទី17ខែឧសភាឆ្នាំ 2023នឹងអាស៊ានបារ៉ាហ្គេមចាប់ផ្ដើមពីថ្ងៃទី3ដល់ថ្ងៃទី9ខែមិถุนាឆ្នាំ2023នាថ្ងៃទី21ខែមីនាឆ្នាំ2023ព្រះរាជពិធីសម្ព្រះអគីកេឡាសម្រាប់ព្រឹត្តិការណ៍ប្រកួតកីឡាអាស៊ីអាគ្នេលើកទី32និងកីឡាអាស៊ានបារ៉ាហ្គេមលើកទី12ឆ្នាំ2023បានចាប់ផ្ដើមជាផ្លូវការហើយនឹងបន្តរត់តាមបੰដាប្រទេសតំបន់អាស៊ីអាគ្នេទាំង10ប្រទេសមុនធ្វើត្រឡប់មកប្រទេសកម្ពុជាដើម្បីប្រារព្ធពិធីបើកការប្រកួតកីឡាស៊ីហ្គេមលើកទី30 ជាផ្លឹកការតែម្ដងកម្មវិធីនេះឧបត្ថម្ភដោយเภสัชពេទ្យពៅកម្លាំងខារបា